បងប្អូននៅនេះប្រភេទកាមេរ៉ាភ្នែក2ហើយជាប្រភេទកាមេរ៉ាដាក់នៅលើតុណានេះនៅពេលដែលខ្ញុំដោតភ្លើងចូលទៅគឺវាចាប់ផ្ដើមដំណើរការអញ្ចឹងវាចាប់ផ្ដើមវិលមកជុំហើយបានយើងធ្វើការ set up បានបងប្អូនហើយមើលរាងគេផងរាងគេលក្ជូតកាមេរ៉ាប្រភេទនេះគឺសម្រាប់ប្រើជាមួយ Wi-Fi ឬក៏យើងប្រើខ្សែក៏បានអត់បញ្ហានេះបងប្អូនអញ្ចឹងនេះវាមានប៊ូតុង call នេះមួយអញ្ចឹងនៅពេលដែលមានបញ្ហាអីគាត់ចុចតែប៊ូតុង call នេះមកចាំមើលខ្ញុំចុច call ឲ្យបងប្អូនមើលហើយវាទេទៅទូរស័ព្ទប្រើចាំមើលខ្ញុំតេស្តមើល Calling. Hey. Please wait. ណាហើយសម្រាប់ដល់អានេះខ្ញុំ call ចូលលេខខ្ញុំតែពេលអញ្ចឹងខ្ញុំជាប់ថតដល់ពេលអញ្ចឹងអត់បានទទួលទេបងប្អូនតែនៅពេលដែលទទួលយើងអាចនិយាយឆ្លើយឆ្លងគ្នាបានធម្មតាសម្រាប់កាមេរ៉ានេះហើយអ្វីដែលសំខាន់យើងនិយាយឆ្លើយឆ្លងបានយើងអាចមើលរូបសកម្មភាពចេញពីកាមេរ៉ាផ្ទាល់ហ្ម Failed ង to call. នេះដោយសារខ្ញុំអត់បានទទួលដល់ពេលអញ្ចឹងវា call មកគឺវាមានរយៈពេលរបស់វាដែរបងប្អូនអញ្ចឹងអរគុណច្រើន bye bye.